បងប្អូនមើលទៅណាញោមដាក់ណាមើលឲ្យប៉ុណ្ណឹងជុំមកធំទៀតណាមើលមើលសាច់ចាស់នៅមួយតាដល់ពាក់រហូតណាដាក់បតោងជាមួយនឹងព្រះអង្គ3អង្គណានាងពួនភ្លុកតមីនឹងឥឡូវមកដោះធ្វើកងដៃពាក់ពាក់ធ្វើកងដៃណាដាក់ប្រាក់មកឲ្យវាប្រមូលចេញពីដៃបានធំហើយតាន់ទៀតដំណឹងអាហោងដំណឹងហ្នឹងចុះបញ្ញាឲ្យអស់ហើយហ្នឹងមានអីទៀតបញ្ញាដាក់បញ្ញាដាក់ពុកមុខគេថាបលីកថាគេថាហ្នឹងណាមាននេះស្អីទៅកុហកបោកប្រាស់បងប្អូនបានប្រយោជន៍អីដែលជឿមកលើតាដល់ប្រាំងថារបស់មិនគឺអញ្ចឹងយកមកមិនគឺអញ្ចឹងហើយដាក់តែ270ហ្នឹង270 180000 270ណា180000ណាចង់បានចោតហ្នឹងមកមើលផ្ទាល់ហ្នឹងឆ្លាញ់មិនឆ្លាញ់មើលតាមនិស័យអត់មានច្រើនទេមិនចេះតែទៅយកទៅបានទៅបានទៅបានយកមកគោដូចភ្នំសម្រាប់ចែកជូនបងប្អូនណាអត់ទេជូនពណ៌ណាជូនពណ៌សុខចម្រើនដល់អ្នកគ្នាមើលលេងលេងបាទអរគុណជូនពណ៌ណា